បាទសូមជម្រាបសួរទស្សនិកជនជាទីគោរពសូមស្វាគមន៍មកកាន់កម្មវិធីផ្សាយព័ត៌មានថ្មីពីគ.ជ.ប.បាទសូមជម្រាបជូនថាឯកឧត្តមមុខតារាអគ្គលេខាធិការរងគ.ជ.ប.បានអះអាងថាមន្ត្រីបោះឆ្នោតទាំងអស់ក៏បីមានជំនាញថ្មីមួយបន្ថែមទៀតតាក់ទងនឹងពហុប្រព័ន្ធផ្សព្វផ្សាយការងារបោះឆ្នោតដើម្បីការងារផ្សព្វផ្សាយព័ត៌មានការបោះឆ្នោតកាន់តែទូលំទូលាយនិងមានប្រសិទ្ធភាពបាទជូនព័ត៌មានលម្អិតដោយលោកយឿនវ៉ាណេតនៅថ្ងៃទី16ខែធ្នូឆ្នាំ2021គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានបន្តរៀបចំវគ្គបណ្ដុំបណ្ដាលពង្រឹងសមត្ថភាពមន្ត្រីស្ដីពីសារៈសំខាន់នៃពហុប្រព័ន្ធផ្សព្វផ្សាយនៃការបោះឆ្នោតជូនដល់គ្រូបង្គោលថ្នាក់ជាតិគ.ជ.ប.និងមន្ត្រីគ.ជ.ប.នៅទីរួមខេត្តកំពតឯកឧត្តមមុខតារាអគ្គលេខាធិការរងគ.ជ.ប.បានថ្លែងនៅក្នុងវគ្គបណ្ដុំបណ្ដាលនេះថាមន្ត្រីបោះឆ្នោតទាំងអស់គប្បីមានជំនាញថ្មីមួយបន្ថែមទៀតតាក់ទងទៅនឹងពហុប្រព័ន្ធផ្សព្វផ្សាយការបោះឆ្នោតដើម្បីឲ្យការងារផ្សព្វផ្សាយព័ត៌មានការបោះឆ្នោតកាន់តែទូលំទូលាយនិងមានប្រសិទ្ធភាពឯកឧត្តមបានបន្តថានាពេលបច្ចុប្បន្ននេះមានព័ត៌មានជាច្រើនបាននឹងកំពុងចរាចរនៅលើប្រព័ន្ធផ្សព្វផ្សាយជាពិសេសបណ្ដាញសង្គមដូច្នេះត្រូវឆ្វេងយល់ឲ្យបានច្បាស់លាស់និងគ្រប់ជ្រុងជ្រោយនៅព័ត៌មាននោះទោះជាយ៉ាងណាក៏ដោយដើម្បីសម្រេចបាននៅចំណេះដឹងប្រព័ន្ធផ្សព្វផ្សាយមួយបានល្អតម្រូវឲ្យយើងមានសមត្ថភាពក្នុងការសួរនៅសំណួរចេះវាយតម្លៃតុល្យភាពនៃព័ត៌មានភាពមិនលំអៀងនិងភាពច្បាស់លាស់របស់វាដើម្បីធ្វើឲ្យប្រព័ន្ធផ្សព្វផ្សាយយើងត្រូវតែតាមនៅគន្លងបច្ចេកវិទ្យា Digital ឯកឧត្តមអគ្គលេខាធិការរងគ.ជ.ប.បានបន្ថែមឲ្យដឹងថាការរៀបចំវគ្គបណ្ដុំបណ្ដាលមានគោលបំណងចំនួន4សំខាន់រួមមានផលិតកម្មវិធីប្រកបដោយភាពច្នៃប្រឌិតក្នុងទម្រង់ប្រព័ន្ធផ្សព្វផ្សាយដែលប្រើទូរស័ព្ទឆ្លាតវៃដើម្បីជួយដំណឹងនិងចូលរួមចែករំលែកលើប្រធានបទតាក់ទងនឹងការបោះឆ្នោតពង្រឹងនិងពង្រីកវិស័យព័ត៌មានតាមរយៈការកសាងសមត្ថភាពមន្ត្រីបោះឆ្នោតប្រើប្រាស់ទម្រង់ប្រព័ន្ធផ្សព្វផ្សាយជាឧបករណ៍អនុវត្តការងារបោះឆ្នោតនិងចេះស្រាវជ្រាវដើម្បីវឌ្ឍនភាពការងារបោះឆ្នោតតាក់ទងទៅនឹងវគ្គបណ្ដុំបណ្ដាលនេះសិក្ខាកាមចំនួន2រូបក្នុងចំណោមសិក្ខាកាមចំនួន78រូបដែលជាមន្ត្រីគ.ជ.ប.នៅថ្នាក់ជាតិនិងមន្ត្រីនៃលេខាធិការដ្ឋានរាជធានីខេត្តរៀបចំការបោះឆ្នោតក្រោយពីបានបញ្ចប់វគ្គបណ្ដុំបណ្ដាលចំនួន2ថ្ងៃគឺនៅថ្ងៃទី16និងថ្ងៃទី17បានលើកឡើងថាបាទក្រោយពីបានចូលរួមវគ្គបណ្ដុំបណ្ដាលនេះដែរខ្ញុំយល់ឃើញថាវគ្គបណ្ដុះបណ្ដាលនេះពិតជាមានសារៈសំខាន់សម្រាប់មន្ត្រីរដ្ឋាភិបាលឋានក៏ដូចជាមន្ត្រីគយច្បាប់ទាំងអស់ក្នុងការស្វែងយល់និងរៀបចំឯកសារឬក៏ព័ត៌មានមួយចំនួនដើម្បីផ្សព្វផ្សាយបន្តទៅដល់ប្រជាពលរដ្ឋក៏ដូចជាផ្សព្វផ្សាយទៅដល់មន្ត្រីលេខាធិការឋានផងដែរចា៎នេះខ្ញុំយល់ថាប្រព័ន្ធផ្សព្វផ្សាយនេះគឺមានសារៈសំខាន់ជាផ្នែកមួយដែលមានសារៈសំខាន់សម្រាប់ការផ្សព្វផ្សាយដំណឹងក៏ដូចជាសកម្មភាពនិងព័ត៌មានផ្សេងៗជូនដល់សាធារណជនជាពិសេសគឺអ្នកបោះឆ្នោតចា៎ពីព្រោះប្រព័ន្ធផ្សព្វផ្សាយនេះគឺអាចផ្សព្វផ្សាយបានទូលំទូលាយហើយលឿនរហ័សហើយចំគោលដៅបាទទស្សនិកជនជាទីគោរពព័ត៌មានថ្មីពីគ.ជ.ប.នៅពេលនេះក៏ឈានដល់ទីបញ្ចប់ខ្ញុំបាទនិងក្រុមការងារផ្សាយសូមអរគុណនិងសូមជម្រាបលា